Got Talent នៅក្នុងជួរជាពិសេសដោយសាប៊ូកោះសក់ឃ្លៀឃ្លៀមានអង្គែត្រស្រាយទឹកប្រកបខ្ញុំមានអ្វីត្រូវលះបង់ស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំបេះដូងខ្មែរបាទសម្រាប់អ្នកបន្តប្រិមត្តទូរទស្សន៍ជននឹងរីករាយទស្សនាជាមួយនឹងសមត្ថភាពទេពកោសល្យរបស់បេក្ខជនដែលឈ្នះតាមរយៈនៃការផ្ញើសារគាំទ្រនៅក្នុងសប្តាហ៍ទី5នៃវគ្គពាក់កណ្ដាលផ្ដាច់ព្រ័ត្រសូមស្វាគមន៍មកជួបជាមួយនឹងបេក្ខជនយឿនពិសីអ្វីម្លេះព្រោះខ្ញុំជាតិនេះទុំអើយស្ទើរប្រេងជួបរឿងខ្លោចផ្សាឪពុកស្លាប់ចោលភ្នែកតពីការសុំពៀនតាមផ្សាទុកបរិភោគជីវិតអន់ដែតនៅលើផ្ទៃទឹកតំដូចប្រស្លឹកខ្យល់បក់យោលយោកពេលមានព្យុះភ្លៀងតតែខ្លួនជោកខ្ញុំអង្គុយងប់រងាញញាក់អែម្ដាយក៏ជឿគ្មានថ្នាំព្យាបាលទុកធ្ងន់មិនស្រាលថែកូន5នាក់បងក៏ពិការមិនអាចបឹងបានរយៈសម័យជីវិតងងឹតសូនសងនៅក្នុងអន្លង់កម្មក្រាស់ជាប់រាតាថ្ងៃណាទៅតើព្រោះខ្ញុំបានអក្សេមខ្សាននៅក្នុងគ្រួសារអូយនេះហួរហើយកំសត់ឡើងព្រឺសមិលព្រឺក្បាលសំពងតែម្ដងខ្ញុំពេលស្ដាប់បទចម្រៀងគាត់ហើយបាទសូមអញ្ជើញបាទមកខាងមុខតិចអូនបាទមកខាងមុខតិចជាណាទេបាទជាមួយអ្នកគ្រប់គ្រងខ្ញុំជឿគាត់ពិបាកមែនទែនមានទាំងកំសត់មានទាំងរំភើបមានទាំងរីករាយអរគុណដើម្បីផ្ដល់ជាបទពិសោធន៍សូមជូនវេទិកានេះជូនដល់អ្នកនាងខាត់សុខីមចា៎កំសត់ណាស់ស្ដាប់បទនេះហើយ
មានអ្នកខ្លះហូរទឹកភ្នែកទៀតចាមីងពិតជាកោតសរសើរនៅសម្លេងរបស់ក្មួយច្រៀងបានគ្រប់បាត់ប៉តិដូចបាត់បាត់ស្រីឯណោះអត់ទេបាត់របស់ខ្ញុំផ្ទាល់អូបាត់របស់បងផ្ទាល់ជូនពរដល់ក្មួយប្រុសសូមឲ្យទទួលការវត្តពីទស្សនិកជនយើងឲ្យបានច្រើនច្រើនដល់ក្មួយប្រុសណាក្មួយប្រុសណាបាទអរគុណអ្នកគ្រូចាបាទអរគុណច្រើនបាទសម្រាប់ពេលនេះក៏សូមប្រគល់នាទីជូនទៅដល់ Chat KOY បាទសូមអញ្ជើញបាទវិស័យតាមបទចម្រៀងរបស់ចៅច្រៀងដូចជាមានអត្តន័យគ្រប់ជ្រុងជ្រោយទាំងអស់បាទអញ្ចឹងកំសត់ក៏កំសត់ហើយបរោះក៏បរោះបាទសឹងតែទុបទឹកផ្នែកបានហើយក៏ជូនពរឲ្យចៅឯងនៅក្នុងរាត្រីនេះបងប្អូនបោះឆ្នោតគ្រប់គ្រងឲ្យច្រើនលើលុបអរគុណអរគុណបាទអរគុណបាទជាបន្តសូមជួបជាមួយនឹងចាត់លោកព្រាបសូបាទក្មួយជាងបានល្អហើយអត្តន័យពិសេសប្រកបទៅអត្តន័យរបស់ខ្លួនឯងផ្ទាល់អញ្ចឹងធ្វើឲ្យទស្សនិកជនកំពុងតែទស្សនានៅទីនេះក៏ដូចជាទស្សនាតាមគេហដ្ឋានក៏មានអារម្មណ៍រំជើបរំជួលទៅលើអត្តន័យនៃបទចម្រៀងគួបផ្សំនឹងសម្លេងផងក៏សូមឲ្យក៏សូមជូនពរឲ្យក្មួយទទួលជ័យលាភីអរគុណច្រើនបាទអរគុណច្រើនបាទចំពោះពិសីបាទពិសីមានអារម្មណ៍យ៉ាងណាចំពោះមតិយោបល់របស់គណៈកម្មការដែលផ្ដល់ជូនទៅដល់ពិសីហើយជាពិសេសបាទពិសីមានអ្វីដែលជាការសំណុំពរពីសំណាក់ទស្សនិកជនទូទាំងប្រទេសបាទសូមអញ្ជើញខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានឈានចូលមកដល់វគ្គផ្ដាច់ព្រាត់របស់កម្មវិធី Cambodia's Got Talent នេះហើយសំណុំពររបស់ខ្ញុំចុងក្រោយក៏សូមសំណុំពរឲ្យពុកម៉ែបងប្អូនទាំងអស់ជួយបោះឆ្នោតគាំទ្រដល់រូបខ្ញុំដើម្បីខ្ញុំទទួលបានជ័យលាភីនៅក្នុងកម្មវិធី Cambodia's Got Talent បាទអរគុណអរគុណបងសិស្សជាលោកអ្នកគាំទ្របាទចំពោះពិសីគឺគាត់មានលេខសម្គាល់លេខ7គ្រាន់តែចូលទៅកាន់ Rhyme Music ទៅសិលេខសម្គាល់របស់គាត់លេខ7រួចផ្ញើសារទៅកាន់លេខ2014គឺជាការស្រេចបាទសម្រាប់ពេលនេះបាទពិសីអាចទៅសម្រាប់បានសូមបាទបងក្រុមការងារបាទសូមជួយបាទ